សួស្តីអ្នកទាំងអស់គ្នានៅក្នុងសប្តាហ៍នេះខ្ញុំបាននឹងលើកយកសៀវភៅមួយក្បាលដែលមានភាពល្បីល្បាញជាង3ទសវត្សរ៍មកហើយមកធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នាដើម្បីធ្វើការស្វែងយល់និងបានជាមូលដ្ឋាននៅក្នុងការគិតដើម្បីអាចជួយផ្លាស់ប្ដូរផ្នត់គំនិតអន់ថយទម្លាប់អវិជ្ជមាននានាហើយអាចឈានឆ្ពោះទៅរកភាពរីកចម្រើននៅក្នុងជីវិតសាជាថ្មីឡើងវិញសៀវភៅនេះមានចំណងជើងជាភាសាអង់គ្លេសថា Seven Habits of Highly Effective People ដែលត្រូវបានសរសេរឡើងដោយអ្នកនិពន្ធដ៏ល្បីមួយរូបគឺលោក Stephen R. Covey អ្នកទាំងអស់គ្នាក៏ប្រហែលជាធ្លាប់បានអានសៀវភៅដ៏ល្បីមួយក្បាលផ្សេងទៀតដែលនិពន្ធដោយលោក Sin Covey ដែលត្រូវជាកូនប្រុសរបស់លោក Stephen R. Covey នេះហើយមែនទេសៀវភៅនោះក៏មានឈ្មោះស្រដៀងគ្នាទៅនឹងសៀវភៅនេះផងដែរគឺ Seven Habits of Highly Effective Teens សៀវភៅដែលសរសេរឡើងដោយកូនប្រុសរបស់លោកនោះក៏ជាសៀវភៅដែលលក់ដាច់ខ្លាំងផងដែរលក់ដាច់រហូតដល់អស់ជាង3លានក្បាលដោយសារតែវាបានជួយផ្លាស់ប្ដូរផ្នត់គំនិតយុវវ័យជាច្រើននៅជុំវិញពិភពលោកនិងជួយពួកគេឲ្យទទួលបានជោគជ័យនៅក្នុងជីវិតក៏ដូចជាការសិក្សាផងដែរនិយាយឲ្យខ្លីទៅលោក Sin Covey ដែលត្រូវជាកូនគឺបានសរសេរសៀវភៅ Seven Habits of Highly Effective Teens ដើម្បីកែប្រែខ្សែជីវិតរបស់យុវវ័យរីឯឪពុករបស់លោកដែលមានឈ្មោះថា Stephen R. Covey បានសរសេរសៀវភៅ Seven Habits of Highly Effective People ដើម្បីកែប្រែផ្នត់គំនិតនិងជោគវាសនារបស់មនុស្សធំពេញវ័យទូទៅហើយវាក៏បានក្លាយទៅជាសៀវភៅបំផុសគំនិតនិងមានឥទ្ធិពលបំផុតមួយដែលបានផ្លាស់ប្ដូរខ្សែជីវិតមនុស្សរាប់លាននាក់នៅជុំវិញពិភពលោកផងដែរសៀវភៅដ៏ចំណាស់នេះបានបង្ហាញពីវិធីសាស្ត្រដែលឲ្យតម្លៃនិងផ្ដោតសំខាន់ទៅលើគោលការណ៍ក្នុងការដោះស្រាយបញ្ហាផ្ទាល់ខ្លួនក៏ដូចជាបញ្ហានៅក្នុងវិជ្ជាជីវៈការងារផងដែរវាគឺជាសៀវភៅដ៏ល្អប្រពៃមួយដែលគោលទស្សនៈក្នុងសៀវភៅនេះគួរតែត្រូវបានជ្រួតជ្រាបដល់ជំនាញជនខ្មែរឲ្យបានច្រើនដើម្បីជួយផ្ដល់មាគ៌ាដ៏ត្រឹមត្រូវក្នុងការអភិវឌ្ឍខ្លួនគេឆ្ពោះទៅរកជីវិតរីករាយនិងភាពជោគជ័យជាមួយនឹងការយល់ដឹងនិងទស្សនៈដ៏ជ្រាលជ្រៅលោក Stephen R. Covey បានបង្ហាញផ្លូវមួយជំហានម្ដងសម្រាប់ការរស់នៅដោយអនុលោមទៅតាមគោលការណ៍យុត្តិធម៌សុចរិតភាពនិងសេចក្តីថ្លៃថ្នូរពីព្រោះលោកមានជំនឿជឿជាក់យ៉ាងមុតមាំទៅលើគោលការណ៍ទាំងនោះថាវាពិតជាផ្ដល់ឲ្យយើងនូវគតិបណ្ឌិតអំណាចនិងសុវត្ថិភាពគ្រប់គ្រាន់ក្នុងការសម្របខ្លួនទៅនឹងការផ្លាស់ប្ដូរដ៏ឥតឈប់ឈរនិងអាចទាញយកផលប្រយោជន៍ពីការប្រែប្រួលនានានៅក្នុងពិភពលោកមួយនេះបានទៀតផងលោក Stephen R. Covey ក៏មានជំនឿផងដែរថាមនុស្សយើងរាល់រូបគឺសម្លឹងមើលពិភពលោកនេះដោយផ្អែកទាំងស្រុងទៅតាមទស្សនៈយល់ឃើញរបស់ពួកគេម្នាក់ៗដើម្បីអាចផ្លាស់ប្ដូរស្ថានភាពណាមួយបានគឺយើងត្រូវតែផ្លាស់ប្ដូរខ្លួនឯងជាមុនសិនហើយដើម្បីអាចផ្លាស់ប្ដូរខ្លួនរបស់យើងបាននោះគឺយើងត្រូវតែរៀនផ្លាស់ប្ដូរផ្នត់គំនិតឬទស្សនៈយល់ឃើញរបស់យើងជាមុនសិនដែរនិយាយឲ្យខ្លីដើម្បីអាចកែប្រែស្ថានភាពណាមួយបាននោះគឺយើងចាំបាច់ត្រូវតែហ៊ានកែប្រែផ្នត់គំនិតឬក៏ទស្សនៈយល់ឃើញរបស់យើងជាមុនសិនមនុស្សភាគច្រើនលើសលប់មានក្តីប្រាថ្នាចង់បានសុភមង្គលភាពរីករាយកិត្តិយសទ្រព្យសម្បត្តិស្ដុកស្ដម្ភឬសេរីភាពហិរញ្ញវត្ថុក៏ប៉ុន្តែមានមនុស្សតិចតួចប៉ុណ្ណោះដែលដឹងថាការសម្រេចក្តីប្រាថ្នាទាំងនេះសុទ្ធតែជាប់តាក់ទងទៅនឹងការបង្កើតទម្លាប់នៅក្នុងខ្លួនភាពឧស្សាហ៍ព្យាយាមភាពប៉ិនប្រសប់ការភ្ញាក់ពីព្រលឹមការសន្សំសំចៃប្រាក់កាសសុទ្ធតែកើតឡើងពីការហាត់ពត់លុតដំឲ្យคล้ายទៅជាទម្លាប់ដ៏ល្អមួយនៅក្នុងខ្លួនបុគ្គលជោគជ័យបុគ្គលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបុគ្គលសម្រេចសមិទ្ធផលធំធេងទាំងឡាយសុទ្ធតែឆ្លងកាត់ការខិតខំប្រឹងប្រែងហ្វឹកហាត់តស៊ូជាបន្តបន្ទាប់ហើយបានបង្កើតទម្លាប់ក្នុងខ្លួនដែលទម្លាប់ទាំងនោះជាអ្នកកំណត់ជោគវាសនារបស់ពួកគេទម្លាប់គឺជាប្រធានបទដែលយើងនឹងសិក្សាស្វែងយល់ជាមួយគ្នានៅក្នុងថ្ងៃនេះខាងក្រោមនេះខ្ញុំបាននឹងធ្វើការចែករំលែកជាបន្តបន្ទាប់នៅទម្លាប់ទាំង7ប្រការដ៏មានប្រសិទ្ធភាពរបស់បុគ្គលឆ្នើមដែលក្នុងនោះយើងសង្កេតឃើញថាទម្លាប់ទី1ទី2និងទី3គឺបានសង្កត់ធ្ងន់ទៅលើការយកឈ្នះលើខ្លួនឯងការកែប្រែផ្នត់គំនិតឬទស្សនៈយល់ឃើញរបស់ខ្លួនឯងនិងបញ្ឈប់ភាពជាមនុស្សកំសាកដែលចូលចិត្តតែពឹងពាក់អាស្រ័យអ្នកដទៃនោះបន្តទៀតហើយធ្វើខ្លួនឲ្យคล้ายទៅជាមនុស្សឯករាជ្យនិងមានគោលចំហលើខ្លួនឯងឡើងវិញរីឯទម្លាប់ទី4ទី5និងទី6វិញនោះគឺសង្កត់ធ្ងន់ទៅលើការអភិវឌ្ឍសមត្ថភាពក្នុងការធ្វើការងារជាក្រុមរៀនបង្កើតសហប្រតិបត្តិការនិងការពង្រឹងជំនាញទំនាក់ទំនងឲ្យបានកាន់តែល្អប្រសើរឡើងតាមរយៈការផ្លាស់ប្ដូរខ្លួនឯងពីមនុស្សដែលមានភាពឯករាជ្យមកចាស់ការលើកខ្លួនឯងឲ្យទៅជាមនុស្សដែលកាន់តែមានអធ្យាស្រ័យល្អចេះជួយយកអាសាគ្នាមានការប្រស្រ័យតាក់ទងរវាងគ្នានឹងគ្នាកាន់តែល្អប្រសើរឡើងហើយចុងក្រោយគឺទម្លាប់ទី7ជាទម្លាប់មួយដែលនឹងជួយអ្នកឲ្យទទួលបានថាមពលនិងភាពស្រស់ថ្លាជាប្រចាំដើម្បីអ្នកអាចបន្តប្រតិបត្តិនិងពង្រឹងការអនុវត្តទម្លាប់ទាំង6ប្រការខាងដើមឲ្យបានទៀងទាត់និងរឹងមាំជាប់ជានិច្ចតែអ្វីទៅគឺជាទម្លាប់មានអត្ថបទស្រាវជ្រាវមួយដែលបានចេញផ្សាយដោយសាកលវិទ្យាល័យ Duke នៅសហរដ្ឋអាមេរិកបានបង្ហាញថាពី40ទៅ94%នៃសកម្មភាពដែលយើងធ្វើក្នុងថ្ងៃនីមួយៗគឺមិនបានកើតឡើងដោយឆ្លងកាត់ការសម្រេចចិត្តនោះទេប៉ុន្តែវាបានប្រព្រឹត្តទៅក្នុងរូបភាពជាទម្លាប់ដែលយើងបានបង្កើតម្ដងបន្តិចអស់រយៈកាលដ៏យូរមកហើយទៅវិញមនុស្សភាគច្រើនគិតថាមនុស្សយើងគ្រប់រូបគឺមានអំណាចក្នុងការគ្រប់គ្រងលើសកម្មភាពនានាដែលយើងធ្វើនិយាយបែបនេះអាចនឹងត្រឹមត្រូវបានមួយផ្នែកមិនត្រឹមត្រូវទាំងស្រុងនោះទេពីព្រោះថាអ្នកដែលនៅពីក្រោយខ្នងយើងនឹងមានអំណាចគ្រប់គ្រងសកម្មភាពប្រព្រឹត្តរបស់យើងពិតប្រាកដនោះគឺទម្លាប់នេះឯង
ទម្លាប់អាចជាសកម្មភាពទង្វើឬរបៀបគិតទាំងឡាយណាដែលយើងបានធ្វើម្ដងហើយម្ដងទៀតច្រំដែលនៅក្នុងរយៈពេលណាមួយរហូតដល់យើងអាចចាប់ផ្ដើមធ្វើសកម្មភាពដដែលនោះដោយមិនដឹងខ្លួនដោយមិនចាំបាច់ប្រឹងដោយមិនចាំបាច់គិតគូរច្រើនហើយទម្លាប់ទាំងនេះទៀតសោតអាចជួយសន្សំថាមពលខួរក្បាលរបស់យើងបានយ៉ាងច្រើនទៀតផងប៉ុន្តែប្រសិនបើអ្នកមានទម្លាប់ល្អទម្លាប់ត្រឹមត្រូវនោះវាមិនធ្វើទេពីព្រោះថាវាអាចធ្វើឲ្យជីវិតរបស់អ្នកនឹងបានរីករាយនិងរីកចម្រើនឡើងទៅមុខជាមិនខានឡើយប៉ុន្តែប្រសិនបើអ្នកមានទម្លាប់មិនល្អវិញនោះជីវិតរបស់អ្នកនឹងជួបតែរឿងហ្មងសៅភាពអន់ថយបញ្ហាចាក់ស្រេះរាប់រយជំពូកនឹងកើតមានឡើងមកលើរូបអ្នកមិនខានឡើយទម្លាប់អាក្រក់នេះងាយនឹងកើតឡើងជាទីបំផុតវាប្រៀបបីដូចជាស្មៅដែលដុះនៅក្នុងសួនផ្ការបស់យើងយ៉ាងដូច្នោះដែរវាខុសពីទម្លាប់ល្អដែលប្រៀបបានទៅនឹងដើមផ្កាដែលទាមទារការមើលថែទាំដាក់ជីពូនគល់ជាប្រចាំដើម្បីវាអាចឲ្យផលផ្ការីកស្គុះស្គាយគួរជាទីមនោរម្យដល់មនុស្សគ្រប់គ្នាបានសកម្មភាពជាច្រើនដែលត្រូវបានចាត់ទុកថាជាសកម្មភាពមិនល្អហើយប្រសិនបើអ្នកបន្តធ្វើវាដដែលលើសពី21ថ្ងៃនោះវានឹងក្លាយទៅជាទម្លាប់អាក្រក់របស់អ្នកមិនខានឡើយឧទាហរណ៍ដូចជាអ្នកទម្លាប់និយាយកាត់អ្នកដទៃរាល់ពេលដែលមាននរណាម្នាក់កំពុងតែនិយាយពន្យល់រឿងអ្វីមួយមកកាន់អ្នកដោយអ្នកពុំទាន់បានស្ដាប់អ្វីដែលគេនិយាយនោះបានចប់សពគ្រប់អស់នៅឡើយទេហើយមើលទៅសកម្មភាពរបស់អ្នកនេះហាក់បីដូចជាអ្នកជាមនុស្សដែលដឹងរឿងគ្រប់យ៉ាងគឺដឹងថាគេចង់និយាយប្រាប់អ្នកពីអ្វីអីចឹងសកម្មភាពឬទង្វើបែបនេះមិនល្អនោះទេហើយប្រសិនបើអ្នកបណ្តែតបណ្ដោយឲ្យសកម្មភាពបែបនេះចេះតែបន្តនោះមិនយូរទេអ្នកនឹងមានទម្លាប់ដ៏អាក្រក់មួយនេះមិនខានឡើយមិនខ្វល់ថាគេមានហេតុផលអ្វីឬក៏គេចង់និយាយប្រាប់អ្នកពីអ្វីនោះឡើយគេនិយាយមិនទាន់ចប់ផងទម្លាប់និយាយកាត់គេរបស់អ្នកនេះនឹងរើឡើងជាមិនខានឡើយនៅមានសកម្មភាពជាច្រើនទៀតដែលរាប់ថាជាសកម្មភាពនាំឲ្យកើតទៅជាទម្លាប់អាក្រក់ដែលអ្នកគួរតែជៀសវាងហើយមិនត្រូវឲ្យវាកើតឡើងចំពោះអ្នកម្ដងហើយម្ដងទៀតលើសពី21ថ្ងៃឬ61ដងនោះទេដូចជាទម្លាប់លេងទូរស័ព្ទលេង Facebook 1ម៉ោងមុនពេលចូលដំណេកជាដើមដែលទម្លាប់ដ៏អាក្រក់ទាំងនោះបានប៉ះពាល់យ៉ាងខ្លាំងទៅដល់ដំណេកនិងសុខភាពរបស់អ្នកដែលអ្នកមិនបានដឹងនិងចាប់អារម្មណ៍សោះឡើយមួយវិញទៀតលោក Stephen R. Covey បានរកឃើញថាមនុស្សយើងសម្លឹងមើលពិភពខាងក្រៅមិនមែនតាមរយៈសេចក្តីពិតរបស់វានោះទេប៉ុន្តែសម្លឹងមើលពិភពខាងក្រៅតាមរយៈផ្នត់គំនិតដែលយើងមាននៅខាងក្នុងខ្លួនទៅវិញនេះគឺជាការពិតមួយដែលយើងមិនអាចប្រកែកបានឧទាហរណ៍ដូចជានៅពេលណាដែលយើងមិនចូលចិត្តស្អប់ខឹងឬគុំគួននរណាម្នាក់យើងនឹងតែងតែសម្លឹងមើលបុគ្គលនោះតាមរយៈផ្នត់គំនិតដែលមានចំពោះបុគ្គលនោះតែប៉ុណ្ណោះវាហាក់បីដូចជាយើងកំពុងតែសម្លឹងទៅពិភពខាងក្រៅតាមរយៈមាត់បង្អួចកញ្ចក់របស់យើងដែលមានស្នាមឆ្កូតក្រវែងក្រវាមយ៉ាងដូច្នោះដែរហើយដែលវាបានធ្វើឲ្យយើងយល់ថាពិភពនៅខាងក្រៅនោះមិនស្រស់បំព្រងអួអាប់ប្រឡាក់ឡើងស្រមកដោយអ្នកមិនបានដឹងថាតាមពិតជាស្នាមប្រឡាក់នៅលើកញ្ចក់បង្អួចរបស់យើងសោះទម្លាប់គិតអវិជ្ជមានឬផ្នត់គំនិតដែលចូលចិត្តសង្ស័យច្រើនចំពោះអ្នកដទៃមានឥទ្ធិពលធំធេងណាស់មកលើការសម្លឹងមើលរបស់យើងទៅលើពិភពខាងក្រៅហើយវាបានបង្កើតផលប៉ះពាល់យ៉ាងសម្បើមមកលើជីវិតរបស់យើងដូច្នេះហើយការបង្កើតនៅទម្លាប់ថ្មីដែលល្អនៅក្នុងជីវិតវាហាក់បីដូចជាការបង្កើតផែនទីជីវិតថ្មីមួយឲ្យមានភាពច្បាស់លាស់នៅក្នុងខ្លួនអ្នកយ៉ាងដូច្នោះដែរហើយវាក៏នឹងផ្ដល់មកឲ្យអ្នកវិញនៅភាពរីករាយជាមួយនឹងជីវិតមួយដែលស្ថិតនៅលើដំណើរផ្លូវទៅកាន់ភាពជោគជ័យនាពេលខាងមុខតែអ្នកមានដឹងទេថាចិត្តរបស់មនុស្សយើងមានដំណើរការនៅលើដែនពីរសំខាន់1គឺដែនកង្វល់2គឺដែនឥទ្ធិពលយើងងាកមកស្វែងយល់អំពីដំណើរការនៃចិត្តនៅលើដែនកង្វល់បន្តិចដែនកង្វល់នៅក្នុងទីនេះគឺសំដៅដល់ស្ថានភាពណាមួយដែលវាបានកើតឡើងហើយយើងមិនអាចផ្លាស់ប្ដូរឬកែប្រែបានដូចជាគ្រោះទឹកជំនន់ដែលបណ្ដាលឲ្យមានការបាត់បង់ជីវិតមនុស្សសត្វនិងខូចខាតទាំងទ្រព្យសម្បត្តិឯកជននិងសាធារណៈជាដើមឡើយស្ថានភាពនេះគឺបានកើតឡើងដោយមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់យើងនោះឡើយហើយយើងក៏មិនអាចទប់ស្កាត់វាបានផងដែរចំណែកឯដែនឥទ្ធិពលវិញគឺសំដៅដល់ស្ថានភាពបញ្ហាឬឱកាសទាំងឡាយណាដែលកើតមានឡើងមកហើយអ្នកអាចមានឥទ្ធិពលទៅលើឬអាចធ្វើអន្តរាគមន៍កែខៃវាឲ្យមានការផ្លាស់ប្ដូរស្ថានភាពបានបើទោះបីជាមិនបានពេញលេញក៏ដោយក៏អ្នកអាចជួយកែខៃបានផ្នែកខ្លះនៃស្ថានភាពទាំងមូលដែរយើងងាកមកមើលករណីសិក្សារបស់យើងវិញយើងសង្កេតឃើញថាមានមនុស្សមួយចំនួនចូលចិត្តដំណើរការសភាពចិត្តរបស់ពួកគេនៅក្នុងដែនកង្វល់ដែលយើងហៅថាមនុស្សឆាប់ប្រតិកម្មហាក់បីដូចជាភេសជ្ជៈកូកាកូឡាអីចឹងគេក្រឡុកតែបន្តិចក៏ឡើងពពុះខ្ជុលបាត់ទៅហើយគិតតែពីបារម្ភខ្វល់ខ្វាយភ័យព្រួយមិនខិតខំរិះរកដំណោះស្រាយដើម្បីកែខៃស្ថានភាពឬបញ្ហាឲ្យត្រឡប់មករកភាពល្អប្រសើរឡើងវិញនោះទេគឺមានតែបណ្តែតបណ្ដោយទៅតាមយថាកម្មទៅតាមព្រានសំណាងទៅវិញប៉ុន្តែក៏មានមនុស្សមួយចំនួនទៀតចូលចិត្តដំណើរការចិត្តរបស់ពួកគេនៅក្នុងដែនឥទ្ធិពលផងដែរដែលយើងហៅថាមនុស្សចិត្តធ្ងន់មិនឆេវឆាវពួកគេយល់ជឿជាក់មិនប្រតិកម្មលឿនដោយខ្វះហេតុនិងផលនោះឡើយគេព្យាយាមស្វែងយល់អំពីហេតុនិងផលរួចចោទសួរខ្លួនឯងថាតើគេអាចធ្វើអ្វីបានខ្លះដើម្បីអាចឲ្យស្ថានភាពបានល្អឡើងវិញឬក៏ឲ្យស្ថានភាពនោះធ្លាក់កាន់តែអាក្រក់ទៅពួកគេគឺមានទម្លាប់ស្វែងរកឱកាសនៅក្នុងព្រឹត្តិការណ៍ឬបញ្ហានានាដើម្បីបង្កើតឥទ្ធិពលវិជ្ជមានដើម្បីកុំឲ្យខាតពេលយូរនោះ
តើយើងទៅស្វែងយល់ពីទម្លាប់ដ៏មានប្រសិទ្ធភាពទាំង7ប្រការរបស់បុគ្គលឆ្នើមដូចតទៅទម្លាប់ទី1ទម្លាប់សកម្មនាំមុខ proactive យើងគឺជាមនុស្សតែម្នាក់គត់ដែលអាចកំណត់ជោគវាសនាជីវិតរបស់យើងដោយខ្លួនរបស់យើងត្រូវតែមានទំនួលខុសត្រូវចំពោះរាល់ការសម្រេចចិត្តឬជំរើសនានាដែលយើងបានជ្រើសរើសយើងត្រូវតែធ្វើជាមនុស្សដែលសកម្មនៅក្នុងសកម្មភាពដែលត្រឹមត្រូវដែលត្រូវធ្វើហើយត្រូវតាមកាលមិនត្រូវធ្វើជាមនុស្សដែលរងចាំឲ្យតែគេប្រាប់ឲ្យគេបញ្ជាគ្រប់តែពេលនោះទេត្រូវចេះមានគំនិតចេះគិតគូររវាសរវៃឲ្យហាត់ក្នុងកិច្ចការទាំងឡាយឲ្យបានខ្ជាប់ខ្ជួនអ្វីដែលធ្វើឲ្យមនុស្សយើងមានលក្ខណៈខុសប្លែកពីសត្វនោះគឺជាសមត្ថភាពពីកំណើតរបស់យើងរាល់រូបក្នុងការគិតគូរពិចារណាថាតើយើងត្រូវធ្វើសកម្មភាពបែបណារៀបចំអត្តចរិតបែបណាដើម្បីឆ្លើយតបឲ្យបានសមស្របទៅនឹងស្ថានភាពណាមួយហើយអាចទទួលបានប្រសិទ្ធភាពខ្ពស់សភាពចិត្តរបស់មនុស្សយើងតែងតែប៉ះផ្ទុបទៅនឹងស្ថានភាពពីរប្រភេទទី1គឺស្ថានភាពដែលនាំឲ្យយើងរីករាយសប្បាយចិត្តទី2គឺស្ថានភាពដែលនាំឲ្យយើងខឹងសម្បាច្រឡោតតោតតងជាដើមយើងងាកមកមើលចំណុចមួយចំនួនដែលអាចបង្កឲ្យយើងមានភាពរីករាយសប្បាយញញឹមបិទមាត់មិនចិត្តនោះមានដូចជានៅពេលណាដែលនរណាម្នាក់និយាយសរសើរយើងយកចិត្តទុកដាក់ចំពោះយើងផ្ដល់ការអាណិតស្រឡាញ់ដល់យើងឲ្យតម្លៃយើងយល់ស្របឬគាំទ្រគំនិតរបស់យើងនិយាយល្អអំពីយើងនិងលើកតម្កើងយើងជាដើមឡើយហើយដោយឡែកស្ថានភាពដែលនាំឲ្យយើងខឹងសម្បាច្រឡោតតោតតងនោះមានដូចជានៅពេលណាដែលមាននរណាម្នាក់ស្ដីបន្ទោសឬបង្អាប់យើងមិនខ្វល់ពីយើងស្អប់ឬគុំគួនធ្វើបាបយើងមើលងាយយើងប្រឆាំងនឹងមិនគាំទ្រគំនិតរបស់យើងនិយាយដើមយើងនៅពីក្រោយខ្នងនិងរិះគន់ជន់ពលិចយើងជាដើមឡើយចំពោះមនុស្សដែលងាយប្រតិកម្មឆាវចិត្តស្រាលដែលយើងហៅថា reactive នៅពេលណាដែលសភាពចិត្តរបស់ពួកគេបានប៉ះផ្ទុបទៅនឹងស្ថានភាពបង្កភាពរីករាយទាំងនោះពួកគេតែងតែប្រតិកម្មតបដោយភាពរីករាយផងដែរពួកគេមានមោទនភាពមានភាពក្រអឺតក្រទមមើលស្រាលលើអ្នកដទៃដែលតូចទាបជាងខ្លួនជាដើមឡើយហើយនៅពេលណាដែលសភាពចិត្តរបស់គេបានប៉ះផ្ទុបទៅនឹងស្ថានភាពដែលបង្កការខឹងសម្បាវិញពួកគេចាប់ផ្ដើមមួម៉ៅក្តៅក្រហាយខឹងច្រឡោតតោតតងស្ដីបន្ទោសគេឯងប្រើភាសាមិនសមរម្យឬចោទប្រកាន់អ្នកដទៃដោយកំហឹងជាដើមឡើយផ្ទុយទៅវិញសម្រាប់ក្រុមមនុស្សដែលមានចិត្តធ្ងន់មិនឆាវឆាវឬយើងអាចហៅថាមនុស្សសកម្មនាំមុខ proactive នៅពេលដែលសភាពចិត្តរបស់ពួកគេប៉ះផ្ទុបទៅនឹងស្ថានភាពរីករាយពួកគេក៏នឹងរីករាយផងដែរក៏ប៉ុន្តែនៅពេលណាដែលសភាពចិត្តរបស់ពួកគេប៉ះផ្ទុបទៅនឹងស្ថានភាពដែលនាំឲ្យមានការខឹងសម្បាវិញពួកគេបែរជាអាចរៀនសូត្រពីស្ថានភាពទាំងនោះពួកគេមិនប្រតិកម្មផ្ដេសផ្ដាស់នោះទេដោយជំនួសមកវិញពួកគេបានបង្កើតទម្លាប់ឆ្លើយតបបានត្រឹមត្រូវដោយការគិតគូរពិចារណាបានល្អិតល្អន់ដែលមិនមែនជាការប្រតិកម្មតបតាមអារម្មណ៍ឬកំហឹងនោះឡើយលោក Stephen R. Covey ក៏បានលើកឡើងអំពីគោលការណ៍ 90-10 ផងដែរដែលគោលការណ៍នោះបានកំណត់ថាលទ្ធផលនៅក្នុងជីវិតរបស់យើងគឺត្រូវបានកំណត់ដោយរឿងរ៉ាវឬស្ថានភាពដែលកើតឡើងនៅខាងក្រៅតែ 10% ប៉ុណ្ណោះរីឯ 90% ផ្សេងទៀតគឺត្រូវបានកំណត់ដោយការប្រតិកម្មឬការឆ្លើយតបរបស់យើងទៅនឹងរឿងរ៉ាវដែលបានកើតឡើងនោះបានន័យថាយើងជាអ្នកកំណត់គ្រប់គ្រងចាត់ចែង 90% នៃជោគវាសនារបស់យើងដូច្នេះការបង្កើតទម្លាប់ទី1ទម្លាប់ធ្វើជាមនុស្សសកម្មនាំមុខនេះនឹងធ្វើឲ្យអ្នកក្លាយជាមនុស្សដែលអាចកំណត់ជោគវាសនារបស់ខ្លួនឯងដោយខ្លួនឯងហើយអ្នកនឹងមិនអនុញ្ញាតឲ្យនរណាម្នាក់ឬព្រមលិខិតកំណត់ជោគវាសនាឲ្យអ្នកនោះឡើយទម្លាប់ទី2ចាប់ផ្ដើមដោយដឹងពីគោលដៅនៅខាងចុងបញ្ចប់តែអ្នកទាំងអស់គ្នាមានដែលសង្កេតឃើញដូចខ្ញុំដែរឬអត់ថាមានបងប្អូនយើងខ្លះពីមួយថ្ងៃទៅមួយថ្ងៃពួកគាត់រវល់ណាស់រវល់រកតែពេលសម្រាប់មិនបានសោះប៉ុន្តែប្រសិនបើជាយើងសួរគាត់ថាកិច្ចការដែលពួកគាត់ខិតខំប្រឹងប្រែងរវល់រាល់ថ្ងៃតាំងតែពីព្រលឹមទល់ព្រលប់នេះតែគាត់សង្ឃឹមនិងរំពឹងថានឹងមានលទ្ធផលជាផ្លែផ្កាហុចមកឲ្យគាត់វិញក្នុងរូបភាពបែបណានោះពួកគាត់មិនបានដឹងនោះឡើយគឺដឹងតែពីប្រឹងអញ្ចឹងទៅជាការពិតមនុស្សម្នាក់ៗមិនងាយនឹងទទួលបានជោគជ័យដោយអាចឈានទៅដល់គោលដៅដោយការប៉ងប្រាថ្នានោះឡើយប្រសិនបើពួកគេពុំបាននឹកស្រមៃដាក់គោលដៅកំណត់ផែនការសកម្មភាពដើម្បីសម្រេចវានៅក្នុងរយៈពេលជាក់លាក់ណាមួយនោះទេមិនខុសអ្វីពីទុកដែលរសាត់អណ្ដែតគ្មានកោះគ្មានត្រើយវិលវល់ទៅតាមកម្លាំងខ្យល់បក់យ៉ាងដូច្នោះដែរនៅទីបំផុតវានឹងរសាត់អណ្ដែតទៅដល់កន្លែងមួយដែលមិនមែនជាទីប្រាថ្នាមិនខានឡើយដូច្នេះហើយអ្នកត្រូវបង្កើតទម្លាប់គិតស្រមៃឲ្យឃើញពីរូបភាពនៃគោលដៅដែលអ្នកប្រាថ្នាចង់ទៅឲ្យដល់នោះតើអ្នកចង់ឲ្យខ្សែជីវិតរបស់អ្នកដិតដាមជាមួយនឹងបទពិសោធន៍បែបណាតើអ្នកចង់ឲ្យសាច់រឿងនៃជីវិតរបស់អ្នកមួយនេះបញ្ចប់ដោយរបៀបណាតើអ្នកចង់រស់នៅពឹងពាក់តែទៅលើគេរហូតអស់មួយជីវិតឬចង់ឲ្យមានលទ្ធភាពអាចជួយគេបានកាន់តែច្រើនឡើងតើអ្នកចង់បន្សល់មរតកអ្វីសម្រាប់មនុស្សជំនាន់ក្រោយរបស់អ្នកមិនខុសអ្វីពីពាក្យចាស់របស់ខ្មែរយើងថាចុះទុកចាប់ច្រវាត្រូវសម្លឹងត្រូវនោះឡើយទម្លាប់ទី3រឿងណាដែលសំខាន់ហើយចាំបាច់គឺត្រូវតែធ្វើមុនគេនៅពេលដែលអ្នកសាកល្បងតម្រៀបវត្ថុមួយចំនួនមានដូចជាដុំថ្មតូចធំ3បណ្ដុំក្របគ្រោះមួយចំនួននិងខ្សាច់ប្រមាណ200ក្រាមចូលទៅក្នុងដបដ៏ធំល្មមមួយពេលនោះអ្នកនឹងយល់ថាការរៀបវត្ថុណាមុនវត្ថុណាក្រោយគឺជារឿងសំខាន់បំផុតដើម្បីធានាថាវត្ថុទាំងនោះគឺអាចតម្រៀបចូលគ្នានៅក្នុងដបទាំងអស់បានបើអ្នកសាកល្បងចាក់គ្រាប់ខ្សាច់តូចល្អិតៗ200ក្រាមចូលទៅក្នុងដបជាមុនរួចហើយដាក់គ្រាប់គ្រួសតូចៗបន្ទាប់មកទៀតដាក់ដុំថ្មតូចៗហើយចុងក្រោយដាក់ដុំថ្មធំពេលនោះអ្នកនឹងឃើញថាដបទាំងមូលមិនអាចដាក់វត្ថុទាំងនោះបានទាំងអស់ទេក៏ប៉ុន្តែ
បើអ្នកសាកល្បងដោយដាក់ដុំថ្មធំជាងគេជាមុនរួចបន្តមកដាក់ដុំថ្មតូចបន្ទាប់ហើយបន្តដាក់ដុំគ្រួសធំៗហើយដុំគ្រួសតូចៗហើយចុងក្រោយអ្នកចាក់ខ្សាច់200ក្រាមនោះចូលពេលនោះអ្នកនឹងឃើញថាដបទាំងមូលអាចដាក់វត្ថុទាំងអស់នោះបានហើយថែមទាំងសល់លំហខ្លះផងសម្រាប់ដាក់ខ្សាច់មួយចំនួនបន្ថែមទៀតបានលោក Stephen R. Covey បានចែករំលែកការត្រង់ចំនួន4ដែលអាចជួយអ្នកនៅក្នុងការសម្រេចចិត្តថាតើរឿងមួយណាដែលសំខាន់ខ្លាំងឬចាំបាច់ដែលត្រូវធ្វើមុនហើយការងារណាដែលត្រូវធ្វើនៅពេលក្រោយឬមិនចាំបាច់ធ្វើវានោះឡើយពីព្រោះតែវាអាចបង្កឲ្យមានការខាតបង់ពេលវេលាឥតប្រយោជន៍បានការត្រង់ទី1រឿងដែលសំខាន់ហើយបន្ទាន់ត្រូវតែធ្វើមុនគេនឹងធ្វើឲ្យហើយភ្លាមមិនត្រូវបង្អង់យូរនោះឡើយការត្រង់ទី2រឿងសំខាន់តែមិនបន្ទាន់អាចរកពេលវេលាសមរម្យណាមួយដើម្បីធ្វើវាឲ្យហើយការត្រង់ទី3រឿងមិនសំខាន់ប៉ុន្តែបន្ទាន់អ្នកមិនចាំបាច់ធ្វើវាដោយខ្លួនរបស់អ្នកនោះទេអ្នកអាចចាត់តាំងមនុស្សណាម្នាក់ដែលអ្នកទុកចិត្តឲ្យធ្វើចំនួនអ្នកបានការត្រង់ទី4រឿងមិនសំខាន់ហើយមិនបន្ទាន់នោះអ្នកអាចបំភ្លេចវាចោលបានដើម្បីជៀសវាងការខ្ជះខ្ជាយពេលវេលាចោលឥតប្រយោជន៍ទម្លាប់ទី4គិតឈ្នះការបង្កើតជាទម្លាប់គិតឈ្នះនៅក្នុងទីនេះមិនបានន័យថាត្រូវតែជាការបែងចែកផលប្រយោជន៍ឲ្យបានត្រឹមស្មើគ្នាដូចជាបាន50-50នោះទេតាមពិតទៅគ្រប់បញ្ហាទាំងអស់សុទ្ធតែមានដំណោះស្រាយមានផ្លូវចេញប៉ុន្តែដោយហេតុថាមនុស្សមានសារជាតិអាត្មានិយមពីធម្មជាតិហេតុដូច្នេះហើយបានជាគេគិតគូររកដំណោះស្រាយណាដែលបានចំណេញបានយុត្តិធម៌ច្រើនមកផ្នែកគេតែរៀងៗខ្លួនព្យាយាមគិតដោយផ្អែកលើរង្វាស់ខ្នាតឬស្តង់ដារដែលខ្លួនបានគិតទុកនៅក្នុងចិត្តតែប៉ុណ្ណោះគ្មានស្មារតីនៃការលះបង់ឬចែករំលែកគ្នាបានខ្លះបាត់ខ្លះនោះឡើយគឺដឹងតែពីបានប៉ុណ្ណោះហេតុដូច្នេះហើយបានជាគេពិបាកនឹងឈានទៅរកដំណោះស្រាយដ៏ល្អមួយបានណាស់មិនតែប៉ុណ្ណោះនៅក្នុងស្ថានភាពមួយចំនួនពួកគេបានបណ្តែតបណ្តោយឲ្យលោភៈចិត្តរបស់ពួកគេគ្រប់សង្កត់និងបង្កើតបានជាសេណារីយ៉ូនៃផ្នត់គំនិតអវិជ្ជមានចំនួន5ដូចខាងក្រោមនេះទៀតផងដែលវាសុទ្ធតែជាអ្វីដែលអ្នកទាំងអស់គ្នាគួរតែជៀសវាងឲ្យបានជាដាច់ខាតសេណារីយ៉ូទាំង5នោះមានដូចជាទី1ឈ្នះចាញ់មានន័យថាខ្ញុំត្រូវតែឈ្នះអ្នកឯងត្រូវតែចាញ់ខ្ញុំសេណារីយ៉ូទី2ចាញ់ឈ្នះមានន័យថាម្នាក់ជាអ្នកសុខចិត្តចាញ់ក៏ដោយសារតែគេមិនមានតម្រូវការឬការចង់បានពិតប្រាកដស្ទាក់ស្ទើរមានការសង្ស័យចំពោះការសហការជាដើមសេណារីយ៉ូទី3ចាញ់ស្ថានភាពនេះអាក្រក់ខ្លាំងបំផុតបើខ្ញុំមិនបានអ្នកក៏មិនបានដូចគ្នាដែរសេណារីយ៉ូទី4ឈ្នះតែឯងមានន័យថាជាមនុស្សដែលអាត្មានិយមគិតតែពីខ្លួនឯងមិនខ្វល់ពីអ្នកដទៃនោះឡើយសេណារីយ៉ូទី5មិនសហការគឺមានន័យថាមានគំនិតផ្ទុយគ្នាមិនអាចធ្វើការជាមួយគ្នាបានទោះក្នុងកលៈទេសៈណាក៏ដោយមិនអាចធ្វើការលះបង់ដើម្បីគ្នាបានសូម្បីតែបន្តិចបើគូភាគីណាកើតមានគំនិតអវិជ្ជមាននាំទៅរកសេណារីយ៉ូទាំង5ខាងលើនេះហើយនោះពួកគេពិបាកនឹងរកផ្លូវទៅកាន់ដំណោះស្រាយឈ្នះបានណាស់ដូច្នេះដើម្បីអាចទទួលបាននៅដំណោះស្រាយឈ្នះទាំងអស់គ្នាបាននោះវាទាមទារនៅលក្ខខណ្ឌទាំង5ដូចខាងក្រោមនេះទី1មានសុចរិតភាពត្រូវគោរពសន្យានិងមានការបដិញ្ញាចិត្តរួមគ្នាទី2មានភាពចាស់ទុំនៃគំនិតមានន័យថាមានភាពក្លាហានហ៊ាននិយាយការពិតហ៊ានទទួលខុសនិងទទួលត្រូវចេះស្ដាប់មតិអ្នកដទៃនិងចេះស្វែងយល់ពីអ្នកដទៃលក្ខខណ្ឌទី3គិតពីភាពសម្បូរបែបនេះគឺសំដៅដល់ការសម្លឹងដល់ប្រយោជន៍រួមជាធំមិនខ្លាចនឹងបាត់បង់ឱកាសខ្លួនឯងដើម្បីផលប្រយោជន៍រួមហើយផ្ដោតលើការស្វែងរកដំណោះស្រាយរួមលក្ខខណ្ឌទី4ទំនាក់ទំនងនិងភាពជឿជាក់ចំណុចទាំងពីរនេះគឺពិតជាអាចជួយរុញច្រានឲ្យទៅដល់លទ្ធផលមួយដ៏គាប់ប្រសើរបានលក្ខខណ្ឌទី5ការព្រមព្រៀងនៅពេលណាដែលចំណុចទាំង4ខាងលើនេះត្រូវបានបំពេញចំណុចទី5នេះនឹងដំណើរការទៅដោយស្វ័យប្រវត្តិភាគីទាំងសងខាងនឹងទទួលបានដំណោះស្រាយមួយយ៉ាងល្អគឺដំណោះស្រាយឈ្នះនេះឯងទម្លាប់ទី5រៀនយល់ពីគេសិនមុននឹងចង់ឲ្យគេយល់ពីអ្នកតែអ្នកមានតែធ្លាប់ឆ្ងល់ឬអត់ថាហេតុអ្វីបានជារឿងខ្លះកើតឡើងសាច់រឿងតែមួយប៉ុន្តែបែរជាមនុស្សមានការយល់ឃើញនិងវិតម្លៃខុសៗគ្នាទៅវិញនេះមកតែអំពីពួកគេមិនបានយកចិត្តទុកដាក់ស្ដាប់ហេតុផលគ្នាដោយល្អដោយការគោរពដោយទឹកចិត្តនេះហើយជាមូលហេតុដែលយើងមានត្រចៀកដល់ទៅ2ប៉ុន្តែមានមាត់តែមួយមានន័យថាយើងគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយនៅពេលណាដែលយើងបើកចិត្តស្ដាប់អ្នកដទៃដោយការគោរពឲ្យតម្លៃនោះយើងនឹងស្ដាប់បានព័ត៌មានពីគេបានពេញលេញយល់ពីហេតុផលរបស់គេដឹងថាគេចង់បានអ្វីយល់យ៉ាងម៉េចដែលនេះជាហេតុធ្វើឲ្យយើងអាចរកចំណុចរួមឬដំណោះស្រាយដ៏ល្អមួយសម្រាប់ទាំងសងខាងបានប៉ុន្តែមានទៅអញ្ចឹងឯណានៅពេលដែលមានស្ថានភាពតានតឹងមកដល់ម្នាក់ជជែកយកឈ្នះតែរៀងខ្លួនមិនបានស្ដាប់ព័ត៌មានឬហេតុផលរបស់គូភាគីម្ខាងទៀតឲ្យបានច្បាស់លាស់ពេញលេញនោះទេគិតតែពីអារម្មណ៍និងហេតុផលរបស់ខ្លួនឯងតែប៉ុណ្ណោះហើយនឹងអានិយាយកាត់គេតបគេទាំងមិនបានស្ដាប់គេឲ្យបានចប់សពគ្រប់ជ្រុងជ្រោយនៅឡើយម្នាក់ព្យាយាមជំរុញពន្យល់ឲ្យភាគីម្ខាងទៀតយល់នៅរូបភាពមួយដែលចេញពីជ្រុងខ្លួនឯងហើយមានតែខ្លួនឯងប៉ុណ្ណោះដែលអាចមើលឃើញរូបភាពនោះសួរថាតើយើងអាចយល់ពីគ្នាយ៉ាងម៉េចបានទម្លាប់ទី6សំយោគនៅក្នុងធម្មជាតិយើងតែងសង្កេតឃើញមានធាតុ2ឬច្រើនសំយោគចូលគ្នាដើម្បីពង្រីកវិសាលភាពឬក៏ប្រសិទ្ធភាពអ្វីមួយឧទាហរណ៍ដូចជាធាតុញីត្រូវសំយោគជាមួយនឹងធាតុឈ្មោលដើម្បីបង្កើតបានជាជីវិតជាច្រើននៅលើផែនដីនេះហើយបើយើងងាកមកមើលរឿងភាពខុសប្លែកគ្នានៃគំនិតរបស់មនុស្សយើងវិញភាពចម្រុះនៃគំនិតភាពច្នៃប្រឌិត
ប្រសិនបើយើងអាចចេះច្រោះសំយកតែធាតុដែលល្អដែលប្រសើរបានពីគំនិតខុសប្លែកគ្នាទាំងនោះដែលមានលក្ខណៈចម្រុះទាំងអស់នោះបានគឺយើងនឹងទទួលបាននូវគំនិតដ៏ល្អមួយគ្រប់ជ្រុងជ្រោយដែលអាចបម្រើដល់គ្រប់និន្នាការដល់គ្រប់ភាគីទាំងអស់មិនខានឡើយហើយការនេះវាបានជំរុញឲ្យមានសហប្រតិបត្តិការកាន់តែល្អប្រសើរឡើងពីព្រោះថាម្នាក់យល់ថាមានចំណែកនៃគំនិតរបស់ពួកគេនៅក្នុងគំនិតរួមនោះទម្លាប់ទី7សំលៀងរណាអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់បានឮច្រើនហើយពីរឿងបរិះកាប់អុសដែលគាត់បាននិយាយថាបើគាត់ត្រូវកាប់អុសរយៈពេល1ម៉ោងនោះគឺគាត់ត្រូវការពេលវេលា3ម៉ោងដើម្បីសំលៀងរណារបស់គាត់ការនេះគឺមិនខុសអ្វីពីជីវិតរបស់យើងនោះទេរឿងនេះសូមបញ្ជាក់ឲ្យយើងឃើញថាពេលខ្លះយើងគិតតែពីចង់បានលទ្ធផលឲ្យវាទៅជាបែបនេះឬបែបនោះចង់បានជីវិតបែបនេះឬជីវិតបែបនោះជាដើមប៉ុន្តែយើងពុំដែលបានចំណាយពេលវេលាដើម្បីអភិវឌ្ឍខ្លួនផ្លាស់ប្ដូរផ្នត់គំនិតដើម្បីសាកធ្វើរឿងថ្មីសកម្មភាពថ្មីនោះឡើយតាមពិតទៅដើម្បីឲ្យជីវិតរបស់យើងពោរពេញដោយភាពរីករាយស្រស់បំព្រងបង្កើតបានសមិទ្ធផលថ្មីនោះអ្នកគួរតែចេះស្វែងរកពេលវេលាដ៏សមគួរខ្លះក្នុងការសំលៀងរណាជីវិតរបស់អ្នករណាជីវិតដែលត្រូវសំលៀងនៅក្នុងទីនេះគឺ1រណាផ្នែករូបកាយតាមរយៈការទទួលទានអាហារត្រឹមត្រូវផ្ដល់ថាមពលគ្រប់គ្រាន់ដល់រាងកាយមានពេលវេលាសម្រាប់បានគ្រប់គ្រាន់មានពេលវេលាសម្រាប់ធ្វើលំហាត់ប្រាណដើម្បីសុខភាពបានទៀងទាត់2រណាផ្នែកចិត្តគំនិតរៀនទទួលចំណេះដឹងថ្មីតាមរយៈការអានការស្ដាប់ការទស្សនាឬការធ្វើសមាធិអប់រំចិត្តគំនិតដោយល្អជាដើមពេលនោះហើយដែលបេះដូងនិងអារម្មណ៍របស់អ្នកចាប់ផ្ដើមទទួលបាននូវភាពរីករាយធូរស្បើយស្រស់ថ្លាពេញចិត្តហើយគិតថាជីវិតរបស់ខ្លួនគឺមានតម្លៃទី3រណាផ្នែកបញ្ញាស្មារតីអ្នកត្រូវតែស្វែងរកគុណតម្លៃជីវិតអត្ថន័យជីវិតបេសកកម្មជីវិតឬគោលបំណងនៃជីវិតរបស់អ្នកឲ្យឃើញថាតើអ្នករស់នៅលើផែនដីនេះដើម្បីអ្វីបន្ទាប់ពីអ្នកបានរកឃើញគុណតម្លៃនិងបេសកកម្មនៃជីវិតរបស់អ្នកឃើញហើយនោះអ្នកត្រូវតែហ៊ានធ្វើការសម្រេចចិត្តបំពេញកិច្ចការបម្រើមនោសញ្ចេតនារបស់អ្នកយ៉ាងស្វាហាប់ដោយមិនស្ដាយក្រោយបានហើយសរុបសេចក្តីមកប្រសិនបើអ្នកបង្កើតទម្លាប់ល្អទាំង7ប្រការនេះបាននោះជីវិតរបស់អ្នកនឹងមានការផ្លាស់ប្ដូរមានភាពរីករាយហើយភាពជោគជ័យនឹងស្កាត់មកជួបអ្នកនាពេលណាមួយក្នុងកាលខាងមុខជាប្រកាសអ្នកក៏នឹងក្លាយទៅជាមនុស្សដែលស្គាល់ពីគុណតម្លៃជីវិតពិតប្រាកដជាមនុស្សមានហេតុផលនិងហ៊ានប្រឈមមុខដោះស្រាយរាល់បញ្ហានានាដែលកើតមានឡើងនៅក្នុងជីវិតប្រកបដោយគំនិតសុទ្ធិដ្ឋិនិយមនៅក្នុងក្រុមគ្រួសាររបស់យើងគឺមានតែសម្លេងសើចក្អាកក្អាយពោពេញដោយសុភមង្គលដោយសារតែអ្នកជាមនុស្សដែលចេះយល់ចិត្តងាយក្នុងការជជែកពិភាក្សាដោះស្រាយការលំបាកក្នុងគ្រួសារដោយជំនឿចិត្តនិងមានការទទួលខុសត្រូវខ្ពស់ដែលនេះវានឹងជះឥទ្ធិពលទៅដល់សហគមន៍ដែលអ្នកកំពុងតែរស់នៅតាមរយៈគំរូដ៏ល្អក្នុងនាមជាកោសិកាសង្គមមួយប្រកបដោយគុណតម្លៃនិងគួរជាទីមោទនៈសូមអបអរសាទរអ្នកបានមកដល់ទីបញ្ចប់នៃការសង្ខេបសៀវភៅនេះហើយសូមអរគុណសម្រាប់ការតាមដានស្ដាប់ជួបគ្នាលើក្រោយជាមួយនឹងសៀវភៅអភិវឌ្ឍខ្លួនថ្មីមួយក្បាលផ្សេងទៀតសម្រាប់ពេលនេះសូមអរគុណនិងសូមជម្រាបលា